បាទសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំមកសាលថ្មីម្ដងទៀតហើយចេះសម្រាប់ពុកម៉ែបងប្អូនដែលគាត់កំពុងស្វែងរករថយន្ត Toyota Bizet 4X សេរីឆ្នាំ2024បាទតិចទៀតនេះគឺយើងនឹងធ្វើការតម្លាក់ stock ថ្មីមកហើយដល់ឡៃសម្រាប់បងបងដែលគាត់មានបំណងស្វែងរករថយន្តអគ្គិសនីណាប៉ុន្តែគាត់អត់ទាន់ដឹងថារថយន្តអគ្គិសនីនឹងបើកបរបែបម៉េចទេសម្រាប់ first impression ឬក៏សម្រាប់ចំណាប់អារម្មណ៍របស់គាត់លើកដំបូងណាហើយគាត់អត់ទាន់ហ៊ានប្រើប្រាស់អញ្ចឹងថ្ងៃនេះគឺខ្ញុំមកបាទគឺយើងមានរថយន្តដើម្បីឲ្យពួកគាត់សាកល្បងតែម្ដងអញ្ចឹងគឺយើងសាកល្បងរថយន្ត Toyota Bizet 4X ដែលលុតដាច់ខ្លាំងមែនតើដែលមានការគ្រប់គ្រងច្រើនណាអញ្ចឹងសម្រាប់បងបងដែលគាត់មានតម្រូវការក៏ដូចជាគាត់ចង់សាកល្បងបើកសាកល្បងសិនក៏បានដែរពួកបងប្អូនអាចអញ្ជើញមកទីតាំង showroom number 1 EV ផ្ទាល់បានបាទបាទនេះលេខផ្នែកលក់យើងបងប្អូនអាច call ដើម្បីណាត់គាត់ធ្វើការតេស្ត drive បានហើយតេតងទៅនឹងឯកសារដែលពាក់ព័ន្ធតេស្ត drive នេះគឺបងប្អូនកាន់តែបានបើកបោមកបាទមានតែបានបើកបោមកសន្លឹកមកគឺពួកបងប្អូនអាចធ្វើការតេស្ត drive បានហើយអញ្ចឹងអត់បញ្ហាចោលទេហើយ Bizet 4X បាទយើងស្អាតខ្លាំងមែនតើផ្នែកខាងក្រោយអញ្ចឹងកម្អយគេថា100ដងអត់ស្មើយើងមកសាក់ខ្លួនឯងម្ដងបងប្អូនបាទអ្នកសាក់គឺគាត់ថាស្រួលស្រួលបែបមិនបងប្អូនអាចអញ្ជើញមកសាក់ផ្ទាល់បានទីមួយវា smooth វាស្ទុះខ្លាំងដោយសារតែឡានវាមានតែម៉ូទ័រហើយនឹងភ្លើងអញ្ចឹងដល់ពេលយើងជន់ទៅគឺវាទៅតែម្ដងពុកម៉ែបងប្អូនបាទហើយទីពីរគឺវាសំចៃខ្លាំងមែនតើអត់មានត្រូវការចំណាយថែទាំអីបោកបាច់ដូចជាការផ្លាស់ប្ដូរប្រេងម៉ាស៊ីនឬក៏បែបមិនទេអត់ខ្វល់តែម្ដងដឹងថាយើងសាក់ថ្មយប់ឡើងផឹកឡើងគឺពេញជីផឹកឡើងគឺពេញជីតែម្ដងអញ្ចឹងដូចយើងថាអគ្គិសនីគឺស្រួលអញ្ចឹងបងប្អូនបាទទើបមានការគ្រប់គ្រងក៏ដូចជាមួយរយៈនេះឃើញថាជីច្រើនមែនតើសម្រាប់រថយន្ត Toyota Bizet 4X ទីមួយតម្លៃវាល្អទីពីរវាបាន brand របស់ Toyota ផ្ទាល់តែម្ដងហើយអ្វីដែលពិសេសពុកម៉ែបងប្អូនទិញពីខាង Number 1 EV ណាគឺមានការធានារហូតដល់5ឆ្នាំតែម្ដងបងប្អូនមកយូរមែនតើហើយយើង free firm UV កាមេរ៉ាជើងឲ្យពុកម៉ែបងប្អូន marketplace តែម្ដងហើយចំពោះការធានានេះផងដែរបងប្អូនមិនបារម្ភទេបាទគឺយើងមានឧបករណ៍គ្រប់គ្រាន់ដើម្បីservice ជូនពុកម៉ែបងប្អូនតែម្ដងយើងមានកន្លែងរោងជាងយើងមានឧបករណ៍អញ្ចឹងបងប្អូននេះរោងជាងយើងណាបាទអញ្ចឹងបងប្អូនមិនបារម្ភទេអូខេអញ្ចឹងបងបងដែលចាប់អារម្មណ៍អីអាចអញ្ជើញមកមើលផ្ទាល់បានឬក៏អាចមកតេស្ត drive បានហើយទីទៀតយើងនឹងតម្លាក់ stock ថ្មីហីសម្រាប់ Toyota Bizet 4X 24ហើយមិនតែប៉ុណ្ណោះសម្រាប់បងបងដែលគាត់ជាអតិជនរបស់ Number 1 TV គឺបងបងមិនបារម្ភទេសម្រាប់ Bizet 4X មួយគ្រឿងនេះបាទគឺយើងមានគ្រឿងប្រឡាស់លក់ទៀតបាទអញ្ចឹងបងបងជឿពីខាងពួកយើងក៏យើងមានការផ្ដល់ជូនក៏ដូចជាគ្រឿងប្រឡាស់ផ្សេងៗក៏យើងមានដែរបងប្អូនមិនបាច់ធ្វើការកំងចាំទេគឺយើងមានស្រាប់តែម្ដងណាបាទអញ្ចឹង complete បងប្អូនទូរទស្សន៍ឡើងចូលរួមសាកល្បងរយុណអគិសនីជាមួយនឹងពួកខ្ញុំទាំងអស់គ្នាបាទជំរាបលាអរគុណច្រើន